ញាតិមិត្តឃើញថ្មនេះស័ក្តិសិទ្ធិណាថ្មដែលមហាចេតិយដែលបន្ទប់លើភ្នំនេះញាតិមិត្តមើលឃើញប្រហោងខាងក្រោមហ៎ឃើញប្រហោងខាងប្រហោងខាងក្រោមអស្ចារ្យមែនបានថ្មស័ក្តិសិទ្ធិឲ្យបន្ទប់លើភ្នំឲ្យថ្មរាប់ពាន់តោនឥឡូវញាតិមិត្តមើលឃើញប្រហោងខាងក្នុងអាចប្រហោងទាំងអស់ហ្មងខាងក្នុងណាហើយថ្មនេះស័ក្តិសិទ្ធិណាស់ជាកន្លែងដែលតកព្រះកេះរបស់ព្រះដែលមានប្រភេទចំនួន6សរសៃហើយថ្មនេះព្រះអិនធិរាជអ្នកយកមកដាក់កន្លែងនេះដើម្បីឲ្យតកលមហាចេតិយតង្កព្រះកេះរបស់ព្រះដែលមានប្រភេទនៅលើភ្នំចៃសង្យោនេះញាតិមិត្តទាំងអស់សូមអនុមោទនានៅកុសលផលបុណ្យនេះខ្ញុំប្រកាសណាបានមកដល់ក្តីព្រមទាំងព្រះអង្គម្ចាស់គ្រប់ព្រះអង្គនេះបានមកដល់នេះគឺថាមានការលំបាកណាស់មកដល់នេះគឺខ្ពស់ឡានតាមចលងបត់បែនខ្ពស់សែនខ្ពស់ណាបានមកដល់ដើម្បីមកក្រេបយកកុសលផលបុណ្យកន្លែងសូមញាតិមិត្តអនុមោទនាឲ្យអស្ចារ្យណាស់គេអាចយកអំបោះយើងយកមកសោកក្រមនឹងកលគឺអំបោះឆ្លងផុតទៀតញាតិញោមចាំបានហៅថាថ្មស័ក្តិសិទ្ធិថ្មអច្ឆរិយៈបំផុតដោយអនុមោទនាសាធុសាធុហើយខ្ញុំបានបូជាកណ្ដឹងទាំងឡាយនេះសូមឲ្យមិត្តទាំងអស់នៅក្នុងបណ្ដាញសង្គមស្វ័យសម្បុកក្តីជួបតែសេចក្តីសុខនៃចម្រុងប្រានប្រាថ្នាតាំងចិត្តអធិដ្ឋានអ្វីក៏សូមឲ្យបានសម្រេចដូចខ្ញុំបានមកដល់ទីនឹងឲ្យខាងមុខនោះដូចជាវិមានខាងត្រៃត្រឹងនេះគឺខ្ពស់ល្អណាស់ហើយញាតិញោមមើលចេះប្រហោងគឺប្រហោងក្នុងរបស់ឲ្យថ្មនេះរាប់ម៉ឺនពាន់តោនមិនមែនតិចតោននេះអស្ចារ្យអច្ឆរិយៈបានថ្មស័ក្តិសិទ្ធិណាស់ហើយអាចចោលមកអង្គើញាតិ